ទូរទស្សនិកជនជាទីគោរពខ្ញុំបាទជាផលិតនិងក្រុមមន្ត្រីផលិតបទយកការនៃអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជានៅពេលនេះកំពុងស្ថិតនៅក្នុងតំបន់ព្រំដែននៃព្រះរាជាណាចក្រកម្ពុជាខ្ញុំបាទនឹងមានបទយកការមួយស្តីអំពីការវិវត្តនៃការកសាងផ្លូវខ្សែក្រវាត់ព្រំដែនដែលជារបងប្រទេសជួរទី3បន្ទាប់ពីបង្គោលព្រំដែននិងខ្សែព្រំដែនដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមនាំលោកអ្នកទៅទស្សនាបទយកការនេះដូចតទៅការកសាងផ្លូវខ្សែក្រវាត់ព្រំដែននេះអនុវត្តឡើងដោយគោរពតាមការណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចតេជោបានដាក់ចេញនូវនយោបាយកសាងព្រំដែនកសាងព្រំដែនកម្ពុជាជាប់ជាមួយប្រទេសជិតខាងជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍប្រកបដោយចីរភាពដោយដើរទន្ទឹមនឹងការអនុវត្តគោលការណ៍កសាងខឿនការពារប្រទេសគឺជារបស់ប្រជាជនគ្រប់រូបព្រមទាំងរួមចំណែកក្នុងការរៀបចំកិច្ចការសង្គមការបើកច្រកទ្វារព្រំដែននានាជាបន្តបន្ទាប់ការពង្រីកវិស័យកសិឧស្សាហកម្មទេសចរបង្កើនផលិតផលប្រកបដោយសក្តានុពលពហុវិស័យជំរុញកំណើនសេដ្ឋកិច្ចជីវភាពរស់នៅរបស់ប្រជាជនរួមចំណែកកសាងពង្រឹងខឿនការពីជាតិដោយផ្អែកលើប្រជាជនធ្វើជាមូលដ្ឋានគ្រឹះដ៏រឹងមាំមិនចេះរីងស្ងួតនឹងធ្វើជាសាក្សីរស់ប្រកបដោយនិរន្តរភាពបើសិនបើយើងមិនប្រឹងប្រែងបញ្ចប់បញ្ហាព្រំដែននេះទេប្រទេសយើងទាំងពីរនឹងនៅតែកើតមានទំនាស់ព្រំដែនមិនដាច់ស្រេចរាប់ចំនួនតទៅមុខទៀតវាងាយខ្លាយជាកម្មវត្ថុប្រជែងផ្នែកនយោបាយជាផងហើយភាពសុខសាន្តនឹងការអភិវឌ្ឍនៅតាមព្រំដែននឹងមិនអាចកើតមានបានម្យ៉ាងទៀតផ្លូវខ្សែក្រវាត់ព្រំដែននេះក្រៅពីត្រូវបានវិនិច្ឆ័យតម្លៃខ្ពស់អំពីសារៈសំខាន់និងមានអត្ថន័យដល់សែនជ្រាលជ្រៅសម្ដៅដល់ការការពារបូរណភាពទឹកដីនិងផ្សារភ្ជាប់នឹងការអភិវឌ្ឍក៏នៅបានចាត់ទុកថាជាផ្លូវមានលក្ខណៈជាប្រវត្តិសាស្ត្រលើកដំបូងពុំធ្លាប់មានពីមុនមកនិងជារបងប្រទេសជួរទី3បន្ទាប់ពីបង្គោលព្រំដែននិងខ្សែព្រំដែនប្រមុខដឹកនាំកម្ពុជាធ្លាប់បានលើកឡើងថានៅពេលកម្ពុជាមានផ្លូវខ្សែក្រវាត់ព្រំដែនគឺប្រៀបដូចជាមានរបងដ៏រឹងមាំដែលការពារទឹកដីសុវណ្ណភូមិខ្មែរមិនឲ្យបាត់បង់ឬរួមតូចដោយកាលពីអតីតកាលទៀតនោះទេផ្លូវខ្សែក្រវាត់ព្រំដែនកម្ពុជាវៀតណាមកម្ពុជាឡាវនិងកម្ពុជាថៃកំពុងត្រូវបានស្ថាបនាជាបន្តបន្ទាប់នៅតំបន់ដែលមានការឯកភាពគ្នានិងបានបោះបង្គោលព្រំដែនរួចរាល់ផ្លូវខ្សែក្រវាត់ព្រំដែននេះមានទទឹង10ម៉ែត្រក្រាលគ្រួសក្រហមសង់ស្របគ្នានឹងខ្សែបន្ទាត់ព្រំដែនមានគម្លាតពីអាក់ព្រំដែនផ្លូវការយ៉ាងហោចណាស់30ម៉ែត្រកាលពីថ្ងៃទី25ដល់ថ្ងៃទី30ខែមេសាឆ្នាំ2022កន្លងទៅថ្មីៗនេះឯកឧត្តមទេសរដ្ឋមន្ត្រីវ៉ាកំផុងប្រធានលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនលោកជំទាវបណ្ឌិតកុយពិសីអនុប្រធានលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែននិងជារដ្ឋលេខាធិការក្រសួងទេសចរនិងមន្ត្រីជំនាញនៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនបានអញ្ជើញចុះត្រួតពិនិត្យការវិវត្តនៃការកសាងប្រព័ន្ធគមនាគមន៍និងសំណង់សិល្បៈការ
តាមបណ្ដោយផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាវៀតណាមក្នុងភូមិសាស្ត្រខេត្តស្ទឹងត្រែងរតនគិរីមណ្ឌលគិរីក្រចេះត្បូងឃ្មុំស្វាយរៀងនិងខេត្តព្រៃវែងដំណើរចុះត្រួតពិនិត្យនេះរៀបចំដោយឯកឧត្តមនាយឧត្តមសេនីយ៍ខ្វាន់សៀមអគ្គមេបញ្ជាការរងអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទនិងមានការចូលរួមពីមេបញ្ជាការរងមេបញ្ជាការកងឯកភាពនាយទាហានជំនាញជាច្រើនរូបទៀតនៃបញ្ជាការដ្ឋានវិស្វកម្មគណៈអភិបាលនិងអភិបាលរងនៃបណ្ដាខេត្តដែលមានព្រំប្រទល់ជាប់ប្រទេសវៀតណាមនិងប្រទេសឡាវដូចបានរៀបរាប់ខាងលើការកសាងផ្លូវគមនាគមន៍និងសំណង់សិល្បៈការតាមបណ្ដោយផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាវៀតណាមនិងកម្ពុជាឡាវទទួលខុសត្រូវនិងស្ថាបនាដោយកងកម្លាំងវិស្វកម្មអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទចំនួន7800នាក់ដែលក្នុងចំណោមនោះកងកម្លាំងវិស្វកម្មមកពីកងឯកភាពវត្ថុរារាំងលេខ72ទទួលការងាររាវរុករកយុទ្ធភណ្ឌមិនទាន់ផ្ទុះដើម្បីធានាសុខសុវត្ថិភាពខ្ពស់ដល់ក្រុមស្ថាបនាសំណង់ខាងក្រោយកងឯកភាពលេខ715ទទួលការងារឈូសព្រៃនិងស្ថាបនាស្ពានថ្នល់កងឯកភាពលេខ711លេខ713លេខ714លេខ716លេខ717លេខ718លេខ719និងកងឯកភាពលេខ74ទទួលការងារស្ថាបនាថ្នល់និងសំណង់សិល្បៈការការងារស្ថាបនាផ្លូវខ្សែក្រវ៉ាត់ព្រំដែនដែលឆ្លងកាត់តំបន់ព្រៃភ្នំរាប់រយគីឡូម៉ែត្រនេះបានប្រើប្រាស់រថយន្តគ្រឿងចក្រជាច្រើនរយគ្រឿងឧបករណ៍រាវមីននិងឧបករណ៍សំខាន់ជាច្រើនផ្សេងទៀតដែលបម្រើដល់ការកសាងផ្លូវនៅតាមតំបន់ព្រំដែននេះទទួលបដិសន្ធារកិច្ចដោយឯកឧត្តមនាយឧត្តមសេនីយ៍ខ្វាន់សៀមអគ្គមេបញ្ជាការរងអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទឯកឧត្តមសេនីយ៍ឯកហួតឈៀងមេបញ្ជាការរងកងទ័ពជើងគោកនិងជាមេបញ្ជាការយុទ្ធភូមិភាគ1និងឯកឧត្តមស្វ័យសំរៀងអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងឯកឧត្តមវ៉ាកំផុងទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែនឯកឧត្តមនាយឧត្តមសេនីយ៍ខ្វាន់សៀមអគ្គមេបញ្ជាការរងមេបញ្ជាការបញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការលោកជំទាវបណ្ឌិតកុយពិសីអនុប្រធានលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែននិងជារដ្ឋលេខាធិការក្រសួងទេសចរនិងប្រតិភូបានអញ្ជើញចុះត្រួតពិនិត្យការដ្ឋានស្ថាបនាផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាឡាវដែលស្ថាបនាដោយកងឯកភាពស្ថាបនាថ្នល់ស្ពានលេខ715និងលេខ717នៃបញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការលើភូមិសាស្ត្រស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងនាថ្ងៃទី26ខែមេសាឆ្នាំ2022ផ្លូវខ្សែក្រវ៉ាត់ព្រំដែននេះផ្ដើមកសាងនៅក្នុងឆ្នាំ2015ចេញពីផ្លូវជាតិលេខ7ដុំក្រឡោនិងជាបណ្ដាញផ្លូវគមនាគមន៍សម្រាប់បម្រើការងារយុទ្ធសាស្ត្រការពារជាតិអធិបតេយ្យភាពបូរណភាពដែនដីដោយផ្សារភ្ជាប់នឹងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតាមបណ្ដោយព្រំដែនកម្ពុជាឡាវទិសភូមិភាគឦសាននៃមាតុភូមិកម្ពុជាលើប្រវែងប្រមាណ547គីឡូម៉ែត្រក្នុងឱកាសនោះឯកឧត្តមឧត្តមសេនីយ៍ត្រីសុកសុផលនិងឯកឧត្តមឧត្តមសេនីយ៍ត្រីសេងអិតមេបញ្ជាការកងឯកភាពស្ថាបនាថ្នល់និងស្ពានលេខ715និងលេខ717
បានរាយការណ៍ជាបន្តបន្ទាប់ជូនគណៈប្រតិភូជ្រាបអំពីសកម្មភាពនិងលទ្ធផលនៃការស្ថាបនាផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាឡាវក្នុងភូមិសាស្ត្រស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងថាសម្រេចបាន 70% ហើយការងារដែលនៅសេសសល់កងឯកភាពនឹងបញ្ចប់ក្នុងរយៈពេលប៉ុន្មានខែខាងមុខនេះឯឧត្តមនាយឧត្តមសេនីយ៍ខ្វាន់សៀមអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការបញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទមានប្រសាសន៍កោតសរសើរកងឯកភាពស្ថាបនាថ្នល់និងស្ពានទាំងអស់ក្នុងការកសាងផ្លូវខ្សែក្រវ៉ាត់ព្រំដែននិងសំណង់មុខទឹកក្នុងភូមិសាស្ត្រនេះមានសោភ័ណភាពមានគុណភាពរឹងមាំជាប់យូរអង្វែងនិងបានស្នើឲ្យកងឯកភាពទាំងអស់បន្តការកសាងហេដ្ឋារចនាសម្ព័ន្ធក្នុងតំបន់ព្រំដែននេះឲ្យជាប់ជាប្រចាំដើម្បីប្រែក្លាយតំបន់ដែលពីមុនមានតែព្រៃភ្នំមកជាតំបន់មានភូមិឋានប្រជាពលរដ្ឋខ្មែររស់នៅសាលារៀនមណ្ឌលសុខភាពផ្សារវត្តអារាមតំបន់ទេសចរនិងរចនាសម្ព័ន្ធរដ្ឋបាលភូមិឃុំស្រុកឲ្យនៅជាប់ផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាឡើងនេះបច្ចុប្បន្ននៅក្នុងតំបន់នេះមានផ្ទះចំនួន700ខ្នងសាងសង់ដោយក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក្រសួងអភិវឌ្ឍជនបទនិងក្រសួងពាក់ព័ន្ធនានាមួយចំនួនទៀតសម្រាប់ផ្ដល់ជូនគ្រួសារកងទ័ពនិងនគរបាលជាតិដែលកំពុងឈរជើងការពារព្រំដែនរស់នៅសម្រាប់ជាខ្នងការពារព្រំដែនដ៏រឹងមាំនិងមិនអាចកែប្រែបានស្របតាមខឿនការពារជាតិរបស់ប្រជាជនឯឧត្តមនាយឧត្តមសេនីយ៍ខ្វាន់សៀមបានលើកឡើងអំពីបំណងប្រាថ្នារបស់ឯឧត្តមដែលចង់ឃើញផ្លូវខ្សែក្រវ៉ាត់ព្រំដែននេះត្រូវបានស្ថាបនារួចរាល់ជាស្ថាពរក្នុងរជ្ជកាលរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងបានសំណូមពរឲ្យគ្រប់កងឯកភាពទាំងអស់បដិញ្ញាចិត្តក្នុងបុព្វហេតុជាតិនេះក្នុងឱកាសសម្ដែងសម្ដាល់ជាមួយមេបញ្ជាការមេបញ្ជាការរងបញ្ជាការកងឯកភាពនាយទីហ៊ានជំនាញនៃបញ្ជាការដ្ឋានវិស្វកម្មឯឧត្តមទេសរតមន្ត្រីវាកំហុងបានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះសកម្មភាពស្ថាបនាផ្លូវក្រវ៉ាត់ព្រំដែននិងសំណង់មុខទឹកក្នុងភូមិសាស្ត្រស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងក្រោមការអនុវត្តផ្ទាល់របស់កងឯកភាពស្ថាបនាថ្នល់ស្ពានលេខ715និងលេខ717ដែលក្នុងរយៈពេលកន្លងមកទោះបីជាស្ថិតក្នុងបរិបទនៃការឆ្លងរាតត្បាតជំងឺ COVID-19 យ៉ាងណាក៏ដោយក៏កងឯកភាពទាំងពីរបានយកចិត្តទុកដាក់ពុះពៀរជំនះរាល់ឧបសគ្គនិងការលំបាកគ្រប់បែបយ៉ាងខិតខំប្រឹងប្រែងធ្វើការស្ថាបនាផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាឡាវក្នុងភូមិសាស្ត្រស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងរហូតមកដល់ពេលនេះសម្រេចបានលទ្ធផលយ៉ាងច្រើនគួរជាទីមោទនៈឯឧត្តមទេសរតមន្ត្រីវាកំហុងក្នុងនាមអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែននិងក្នុងនាមសម្ដេចដៃជូហ៊ុនសែនបានថ្លែងកោតសរសើរដោយស្មោះអស់ពីដួងចិត្តចំពោះវីរភាពរបស់កងកម្លាំងវិស្វកម្មទាំងអស់ដែលបានខិតខំពុះពៀររាល់ឧបសគ្គគ្រប់បែបយ៉ាងឆ្លងកាត់ស្ថានភាពភូមិសាស្ត្រដ៏លំបាកក្នុងការស្ថាបនាផ្លូវខ្សែក្រវ៉ាត់នេះឡើងប្រកបដោយឆន្ទៈមោះមុតអង្គអាចក្លាហានទុកឲ្យមនុស្សជំនាន់ក្រោយនិងពុំធ្លាប់មានតលតែសោះតាំងពីសម័យមុនមកឯឧត្តមទេសរដ្ឋមន្ត្រីមានប្រសាសន៍ថាក្រៅពីការបោះបង្គោលព្រំដែនការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវខ្សែក្រវ៉ាត់ព្រំដែននេះពិតជាមានសារៈសំខាន់ណាស់មានន័យថាបង្គោលព្រំដែននិងផ្លូវខ្សែក្រវ៉ាត់ព្រំដែនគឺត្រូវតែបំពេញឲ្យគ្នាទៅវិញទៅមកក្នុងការធានាឲ្យបាននូវការការពារបូរណភាពទឹកដីកម្ពុជាឯឧត្តមទេសរដ្ឋមន្ត្រីមានប្រសាសន៍ថាផ្លូវខ្សែក្រវ៉ាត់ព្រំដែនទាំងអស់នេះជាមរតកប្រវត្តិសាស្ត្រមានតម្លៃជាយុទ្ធសាស្ត្រមិនអាចកាត់ថ្លៃបាននិងសមិទ្ធិចេញជារូបរាងយ៉ាងល្អរឹងមាំពីមូលបសន្តិភាពក្រោមការអនុវត្តនយោបាយកសាងព្រំដែន
ដែលសម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនបានដាក់ចេញកសាងខ្សែព្រំដែនជាមួយប្រទេសជិតខាងជាខ្សែព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍប្រកបដោយចីរភាពនិងសុខដុមនីយកម្មដោយដើរទន្ទឹមនឹងការអនុវត្តគោលការណ៍កសាងខឿនការពារប្រទេសគឺជារបស់ប្រជាជនឯឧត្តមទេសរមន្ត្រីមានប្រសាសន៍ថាសម្ដេចដៃជូពិតជាខិតខំណាស់ក្នុងការដោះស្រាយបញ្ហាព្រំដែននិងកំពុងបន្តដោះស្រាយរាល់បញ្ហាដែលនៅសេសសល់ជាមួយប្រទេសជិតខាងឯឧត្តមទេសរមន្ត្រីបានលើកឡើងថាបើមិនមានការគាំទ្រពីសម្ដេចដៃជូនិងរាជរដ្ឋាភិបាលទីនោះក៏នឹងមិនមានសមិទ្ធផលដ៏ធំធេងយ៉ាងដូចនេះដែរសូមរំលឹកថាកាលពី7ឆ្នាំមុនតំបន់នេះជាតំបន់ព្រៃភ្នំដងអូគ្មានហេដ្ឋារចនាសម្ព័ន្ធអ្វីទាំងអស់ស្ទើរតែគ្មានប្រជាពលរដ្ឋណាម្នាក់បានមកដល់ទីនេះក្រៅតែពីកម្លាំងយោធានិងកម្លាំងនគរបាលការពារព្រំដែនព្រមទាំងគ្រួសាររបស់ពួកគេតែប៉ុណ្ណោះដែលបានមករស់នៅក្នុងទីដ៏ស្ងាត់ជ្រងំនេះដើម្បីការពារទឹកដីកម្ពុជាសពថ្ងៃនេះតំបន់ព្រៃភ្នំនេះត្រូវបានអភិវឌ្ឍជាបណ្ដាបណ្ដាដោយមានផ្លូវក្រាលគ្រួសក្រហមខ្វាត់ខ្វែងស្ពាននិងផ្ទះជាច្រើនខ្នងឯឧត្តមស្វ័យសំអៀងអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងបានផ្ដល់បទសម្ភាសន៍ដល់មន្ត្រីព័ត៌មាននៃអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាអំពីសារៈសំខាន់នៃផ្លូវខ្សែក្រវ៉ាត់ព្រំដែនដូចនេះថាទីមួយគឺវាផ្លូវហ្នឹងវាពាក់ព័ន្ធទៅនឹងការបំរើឲ្យគេហៅថាប្រជាពលរដ្ឋនៅតាមព្រំដែនហ្នឹងបង្កលក្ខណៈងាយស្រួលណាធ្វើដំណើរចេញចូលក៏ដូចជាកងកម្លាំងរបស់យើងដែលការពារបន្ទាត់ព្រំដែនណាងាយស្រួលដល់ល្បាតឬក៏ឈរជើងនៅតាមព្រំដែនអីជាដើមទី2ក៏វាផ្ដល់នៅឱកាសមួយដើម្បីឲ្យប្រជាពលរដ្ឋយើងនៅក្នុងខេត្តក៏ដូចជាក្រៅខេត្តនេះអាចដើរលេងកំសាន្តនៅតាមអីនៃផ្លូវតាមបន្ទាត់ព្រំដែនរបស់យើងនេះហើយវាជាការទាក់ទាញភ្ញៀវទេសចរផងដែរបាទអញ្ចឹងខ្ញុំគិតថានេះគឺជាផ្លូវមួយដែលមានសារៈសំខាន់សម្រាប់ប្រជាពលរដ្ឋទូទៅនៅក្នុងខេត្តស្ទឹងត្រែងរបស់យើងនេះយើងអាចថាយើងប្រែក្លាយតំបន់នៅតាមព្រំដែននេះឲ្យវាមានលក្ខណៈងាយស្រួលហើយផ្សារភ្ជាប់ទៅនឹងទីប្រជុំជនរបស់ខេត្តស្ទឹងត្រែងក៏ដូចជានៅតាមបណ្ដាស្រុករបស់យើងនៅក្នុងខេត្តស្ទឹងត្រែងនេះផងដែរបន្ទាប់ពីបានចុះពិនិត្យសមិទ្ធផលផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាឡាវក្នុងភូមិសាស្ត្រស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងនៅព្រឹកថ្ងៃទី27ខែមេសាឆ្នាំ2022គណៈប្រតិភូបានបន្តចុះពិនិត្យសំណង់បង្គោលព្រំដែននិងផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាវៀតណាមក្នុងភូមិសាស្ត្រស្រុកអណ្ដូងមាសខេត្តរតនគិរីក្នុងឱកាសនៃដំណើរចុះត្រួតពិនិត្យសំណង់បង្គោលព្រំដែននិងផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាវៀតណាមដែលមានការអមដំណើរដោយមេវិជាការរងបញ្ជាការកងឯកភាពនាយកឯកជំនាញនៃវិជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការមេវិជាការយុទ្ធភូមិភាគ1និងអភិបាលរងខេត្តរតនគិរីឯឧត្តមទេសរមន្ត្រីបាទគំហុងបាននាំប្រសាសន៍សួរសុខទុក្ខនឹងការកោតសរសើររបស់សម្ដេចដៃជូជូនចំពោះមេវិជាការមេវិជាការរងមេវិជាការកងឯកភាពនាយកឯកជំនាញបញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការមេបញ្ជាការយុទ្ធភូមិភាគ1នឹងគណៈអភិបាលខេត្តរតនគិរីដែលក្នុងរយៈពេលកន្លងមកនេះបានយកចិត្តទុកដាក់ពុះពៀជំនះរាល់ឧបសគ្គការលំបាកគ្រប់បែបយ៉ាងខិតខំប្រឹងប្រែងធ្វើការស្ថាបនាផ្លូវខ្សែក្រវ៉ាត់ព្រំដែនក្នុងភូមិសាស្ត្រខេត្តរតនគិរីរហូតបានលទ្ធផលយ៉ាងច្រើននិងបានយ៉ាងស្អាតល្អ
ជាការពិតណាស់កងកម្លាំងវិស្វកម្មពិតជាមានការលំបាកដោយជាមិនរួចក្នុងការស្ថាបនាផ្លូវខ្សែក្រវ៉ាត់ព្រំដែនក្នុងតំបន់ភូមិសាស្ត្រនៃខេត្តនេះពីព្រោះជាតំបន់ខ្ពង់រាបមានជ្រោះជ្រងជ្រលងជ្រៅជ្រៅនិងភ្នំខ្ពស់ខ្ពស់ជាច្រើនកន្លែងលើពីនេះកងកម្លាំងវិស្វកម្មត្រូវបំពេញភារកិច្ចក្នុងតំបន់ពួតហែងគ្មានទឹកនៅរដូវប្រាំងតំបន់ក្រុនចាញ់និងក្នុងតំបន់ដែលបន្សល់ទុកនៅក្របបន្ទាំផ្ទុះក្នុងសម័យសង្គ្រាមឲ្យលេចចេញជាផ្លូវខ្សែក្រវ៉ាត់ព្រំដែននេះរហូតមកដល់ថ្ងៃនេះគឺយើងបានធ្វើកិច្ចការបានច្រើនណាដើម្បីការពារអបីកសាងលបងថាពីបូរណភាពទឹកដីរបស់ប្រទេសជាតិយើងដើម្បីនឹងយើងថាថ្ងៃក្រោយទៅទុកឲ្យជាគេមរតកឲ្យកូនចៅយើងទៅថ្ងៃក្រោយគឺថាមិនឲ្យមានព្រួយបារម្ភឬគេឆ្លៀតពៀនចូលក្នុងទឹកដីយើងអ្វីដែលខ្ញុំបានធ្វើមើលពីថ្ងៃនេះគឺឃើញថាវាជាលទ្ធផលដល់យើងធ្វើមានការពេញចិត្តលទ្ធផលដែលយើងធ្វើបានមកនោះយើងគិតថាវាជាសមិទ្ធផលមួយដែលយើងអាចគិតថាបានទុកឲ្យកូនចៅយើងដល់យូរអង្វែងទៅថ្ងៃក្រោយតទៅទៀតហើយយើងមកដល់កន្លែងនេះដែលខ្ញុំចង់ជម្រាបនៅកន្លែងនេះគឺជាចុងផ្លូវខាងព្រំដែនជាមួយនឹងវៀតណាមផ្លូវព្រំដែនវៀតណាមហើយជាពិសេសទៀតនៅតំបន់កន្ទុយនៀតំបន់កន្ទុយនៀហ្នឹងវាតិចណាស់អ្នកដែលគេដើរមកដល់យើងខ្ញុំគូមិនដែរទៅមកដល់កន្លែងនេះវាពីមុនយើងដើរទៅចុងខ្ញុំទៅចុងសុភោតដល់ប្រគល់លេខ00អាហ្នឹងមែនប៉ុន្តែដែលតាឡៃនៅតាមបណ្ដោយព្រំដែនហ្នឹងគឺថាវាជាពិសេសណាយើងមកដល់ដូច្នេះដោយសារការកសាងផ្លូវព្រំដែនរបស់តាឡៃទៅជួរហ្នឹងហើយដែលយើងអនុញ្ញាតឲ្យខ្ញុំហើយនឹងគណៈប្រតិភូទាំងអស់ដែលមាននៅចិត្តខ្ញុំហ្នឹងគឺថាបានមកដល់កន្លែងនេះមើលឃើញហើយឃើញក៏យើងបានឃើញខាងក្រោយខ្នងខ្ញុំវាព្រៃទៅវិញដូចថាពីមុខវាផ្លូវអាហ្នឹងខ្ញុំចង់ពន្យល់តិចថារឿងហ្នឹងវាព្រៃហ្នឹងវាថាយើងមានមជ្ឈបាយបានធ្វើត្រឹមប៉ុណ្្នឹងមិនទាន់មានមជ្ឈបាយថាវិការធ្វើតទៅទៀតដើម្បីឲ្យបានតទៅទៀតនៅសល់ជាងប្រហែល70គីឡូម៉ែត្រទៀតបានដល់ប្រគល00ណាគូ3របស់តំបន់ហើយតំបន់កន្ទុយនេះត្រូវការមកកាត់កម្ពុជាឡាវវៀតណាមបាទដូច្នេះយើងគោលដៅរបស់យើងគឺធ្វើទៅជា20 30ម៉ែត្រពីខ្សែព្រំដែនហ្នឹងរហូតទៅដល់តំបន់ប្រគល់លេខ00អាឡៃតំបន់3ប្រទេសជាមួយនឹងហើយយើងគិតថាយើងនឹងលើកសំណើជូនទៅសម្ដេចទៅជួឲ្យលោកអនុញ្ញាតឲ្យខងវិស្វកម្មយើងនឹងបន្តកិច្ចការនេះទៅមុខទៀតដើម្បីឲ្យបានគឺដល់បងជាមួយវៀតណាមឲ្យបានជាប់លាប់ឲ្យបានពេញគ្រប់ជ្រុងជ្រោយហើយជាពិសេសតំបន់កន្ទុយនេះដែលគេតែងតែទីទានយើងថាធ្វើឲ្យបាត់បង់តាមពិតវាអត់មានបាត់បង់នេះខ្ញុំចូលនៅកន្លែងនេះជាមួយនឹងគណៈផតគូទាំងអស់គ្នានៅចូលនេះគឺថាវាដីរបស់យើងទឹកដីរបស់យើងគ្មានបាត់បង់ដល់ណាដោយគេនិយាយចោតប្រកាន់របស់មើលលើទីរដ្ឋាភិបាលយើងទេនេះខ្ញុំសង្ឃឹមឲ្យគាត់ដឹងជាក់ដូច្នេះវាសារៈសំខាន់ណាស់ថាគឺយើងធ្វើផ្លូវក្រវ៉ាត់ព្រំដែនរបស់មកដល់ទីនេះបាទអាយុដំទេសរដ្ឋមន្ត្រីវ៉ាកឹមហុងប្រធានលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនមានប្រសាសន៍ថាសន្តិភាពផ្ទៃក្នុងប្រទេសនិងជាមួយបណ្ដាប្រទេសជិតខាងជាកត្តាដ៏ចម្បងដែលនាំឲ្យកម្ពុជាមានឱកាសកសាងខឿនការពារជាតិយ៉ាងរឹងមាំដូចនេះជ
យើងធ្វើផ្លូវក្រវ៉ាត់ព្រំដែនលុះត្រាតែយើងអាចភៀសគ្នាបញ្ចប់ការកំណត់ខណ្ឌព្រំសីមាបងបង្គោលព្រំដែនរៀបទីទាំងពីរសិនហើយយើងដឹងស្រាប់ហើយយើងបានធ្វើសម្ដេចដែលជួយលោកចៅហត្ថលេខាទទួលយក 84% រួចហើយរសាត់ 16% ទៀតយើងកំពុងតែកាត់ខំដណ្ដៃដិតជើងដើម្បីនឹងធ្វើបញ្ចប់បាន 6% ហើយនឹង 10% តែតទៅទៀតដូច្នេះវាឲ្យចប់ផ្លូវព្រំដែនកង្វាត់ព្រំដែនពីណាវានៅក្រោមលក្ខខណ្ឌនៃការបញ្ចប់ការខណ្ឌព្រំដែននឹងបងប្អូនព្រំដែនជាមួយទីជិតខាងជាមួយនឹងវៀតណាមសិនបាទបន្ទាប់ពីចំណាយពេល3ថ្ងៃសម្រាប់ដំណើរបំពេញបេសកកម្មត្រួតពិនិត្យតំបន់ព្រំដែនសំណង់បង្គោលព្រំដែននិងការដ្ឋានស្ថាបនាបណ្ដាញគមនាគមន៍នៅតាមខ្សែក្រវ៉ាត់ព្រំដែនក្នុងភូមិសាស្ត្រខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីរួចមកឯឧត្តមទេស្រមមន្ត្រីវាកំផុងនិងប្រតិភូបានបន្តចុះត្រួតពិនិត្យតំបន់ព្រំដែនសំណង់បង្គោលព្រំដែននិងផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាវៀតណាមក្នុងភូមិសាស្ត្រស្រុកអូររាំងស្រុកកៅសីមាខេត្តមណ្ឌលគិរីលោកជំទាវបណ្ឌិតកុយពិសីអនុប្រធានលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែននិងជារដ្ឋលេខាធិការក្រសួងទេសចរតែងតែមានវត្តមានជានិច្ចក្នុងដំណើរបេសកកម្មត្រួតពិនិត្យតំបន់ព្រំដែនសំណង់បង្គោលព្រំដែននិងការដ្ឋានស្ថាបនាបណ្ដាញគមនាគមន៍នៅតាមខ្សែក្រវ៉ាត់ព្រំដែនជាមួយបរោះដែលជារាជការស៊ីវិលផងជានគរបាលផងជាកងទ័ពផងនិងជាអាជ្ញាធរដែនដីផងស្ត្រីដែលមានការតាំងចិត្តនិងសុឆន្ទៈខ្ពស់រូបនេះបានបំពេញភារកិច្ចនៅក្នុងវិស័យព្រំដែនតាំងពីដើមឆ្នាំ1998រាល់កិច្ចការព្រំដែនមិនថានៅលើតុចរចាឬនៅតាមទីតាំងបង្គោលព្រំដែនក្នុងប្រទេសទីគេតែងតែសង្កេតឃើញវត្តមានលោកជំទាវនិងក្រុមការងារជានិច្ចលោកជំទាវមានប្រសាសន៍អំពីមោទនភាពនិងរំភើបដែលបានឃើញផ្លូវខ្សែក្រវ៉ាត់ព្រំដែនសំណង់បង្គោលព្រំដែនដែលជាសមិទ្ធផលដ៏អស្ចារ្យរបស់ប្រជាជាតិកម្ពុជាលោកជំទាវបានរំលឹកថាកាលពីផ្លូវខ្សែក្រវ៉ាត់ព្រំដែនមិនទាន់លេចចេញជារូបរាងក្រមការងារកិច្ចការព្រំដែនកម្ពុជាត្រូវសុំផ្លូវសម្រាប់ធ្វើដំណើរពីប្រទេសជាមិត្តជិតខាងដើម្បីបោះនិងសាងសង់បង្គោលព្រំដែននៅលើទឹកដីរបស់ខ្លួនការងារបោះនិងសាងសង់បង្គោលព្រំដែននោះទៀតសោតមិនងាយស្រួលនិងជួបឧបសគ្គរាប់សិបជំពូកតាមពិតសบายទៅវិញឯងព្រោះយើងបានធ្វើដំណើរដូចជាយើងទេសចរអញ្ចឹងខ្ញុំតែងតែគិតថាទេសធ្វើទេសចរព្រំដែនចាខ្ញុំមកព្រំដែនខ្ញុំមានភារកិច្ច2ក្រៅពីចូលរួមធ្វើការងារផ្ទាល់ជាមួយព្រំដែនយើងក៏សម្លឹងមើលទៅថ្ងៃអនាគតតំបន់នេះនឹងក្លាយទៅជាតំបន់សេដ្ឋកិច្ចតំបន់ទេសចរសេដ្ឋកិច្ចពាណិជ្ជកម្មនិងការអភិវឌ្ឍទៅថ្ងៃមុខចាបាននិយាយពីហត់ខ្ញុំគិតថាវាតិចតួចយើងធ្វើអីក៏វាហត់ដែរប៉ុន្តែសំខាន់យើងមានមោទនភាពនៅក្នុងការធ្វើកិច្ចការនេះចាខ្ញុំសប្បាយចិត្តហើយខ្ញុំគិតថាវាជាមរតកប្រវត្តិសាស្ត្រដែលយើងខ្ញុំទាំងអស់គ្នានៅមានមោទនភាពដែលឈរជើងនៅទីនេះគឺយើងបន្សល់ទុកការងារប្រវត្តិសាស្ត្រជូនជាតិមាតុភូមិហើយនឹងបងប្អូនជំនាន់ក្រោយទៀតចា៎ជាការពិតណាស់មនុស្សខ្មែរជំនាន់ក្រោយប្រកបជាចងចាំនិងចារឈ្មោះរបស់វីរៈជនខ្មែរគ្រប់រូបដែលបានពុះពៀជំនះនិងចូលរួមក្នុងបុព្វហេតុកសាងមរតកប្រវត្តិសាស្ត្រជូនជាតិកម្ពុជាតាមរយៈការកសាងផែនទីព្រំដែនសំណង់បង្គោលព្រំដែននិងផ្លូវខ្សែក្រវ៉ាត់ព្រំដែនដែលត្រូវបានចាត់ទុកជាខឿនការពារជាតិដ៏រឹងមាំចងចាំខាងជាងគេនោះគឺសម្ដេចយុទ្ធជននាយករដ្ឋមន្ត្រីនេះហើយដែលលោកពុះពៀគ្រប់ឧបសគ្គដើម្បីដឹកនាំយើងទាំងអស់គ្នាមកដល់ថ្ងៃនេះចាក្រៅពីលោក
នាំកម្ពុជាឲ្យមានសុខសន្តិភាពពេញលេញទូទាំងប្រទេសគឺយើងមានមោទនភាពនៅក្នុងការកសាងព្រំដែនយើងដោយយើងខ្លួនឯងចា៎ជាច្រើនឆ្នាំមកហើយយើងធ្លាប់តែដឹងថាព្រំដែនរបស់យើងច្រើនតែបរទេសគេអ្នកចូលដៃចូលជើងធ្វើតែបច្ចុប្បន្ននេះគឺយើងមានសិទ្ធិពេញលេញឯករាជ្យភាពអធិបតេយ្យជាតិពេញលេញក្នុងការធ្វើព្រំដែនក្រោមការដឹកនាំរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីក៏ដូចជាឯកឧត្តមប្រធានតេជោនៅក្បែរខ្ញុំហើយនឹងលោកពូខ្វាន់សៀមអគ្គបញ្ជាការខាងកងវិស្វកម្មហើយនឹងបងប្អូនយើងទាំងអស់តំណាងខេត្តឯកឧត្តមអភិបាលរងខេត្តក៏មានវត្តមាននៅទីនេះហើយលោកយកចិត្តទុកដាក់ខ្ពស់ណាស់ហើយពួកយើងខ្ញុំទោះជានៅឆ្ងាយមែនប៉ុន្តែតែងតែមកញឹកញាប់មកជាប្រចាំចា៎បាទមិនខុសពីភូមិសាស្ត្រព្រំដែននៅក្នុងខេត្តស្ទឹងត្រែងនិងរតនគិរីនោះទេការកសាងផ្លូវខ្សែក្រវ៉ាត់ព្រំដែននិងសំណង់មុខទឹកក្នុងភូមិសាស្ត្រព្រំដែនខេត្តមណ្ឌលគិរីដោយកងកម្លាំងវិស្វកម្មនេះក៏ជួបការលំបាកនិងឧបសគ្គច្រើនរាប់មិនអស់ដោយសារតំបន់នេះជាតំបន់ភ្នំខ្ពស់ខ្ពស់និងជ្រោះជ្រៅជ្រៅទោះយ៉ាងណាក៏ដោយកិច្ចខិតខំប្រឹងប្រែងប្រកបដោយឆន្ទៈខ្ពស់របស់កងកម្លាំងវិស្វកម្មពិតជាបានពុះពៀរជំនះគ្រប់ឧបសគ្គដើម្បីសម្រេចឲ្យបាននូវយុទ្ធសាស្ត្រក្នុងគោលការណ៍របស់រាជរដ្ឋាភិបាលប្រែក្លាយតំបន់ខ្សែព្រំដែនដែលភាគច្រើនជាតំបន់ភ្នំឲ្យមានបណ្ដាញគមនាគមន៍តាមបណ្ដោយព្រំដែននេះនេះបង្ហាញពីភាពច្បាស់លាស់និងរឹងមាំនៃព្រំខ័ណ្ឌសីមារវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមក្នុងភូមិសាស្ត្រខេត្តមណ្ឌលគិរីក្រៅពីជាប្រយោជន៍សម្រាប់ព្រំខ័ណ្ឌសីមារាជរដ្ឋាភិបាលកសាងផ្លូវខ្សែក្រវ៉ាត់ព្រំដែននេះក៏សម្រាប់បង្កលក្ខណៈងាយស្រួលក្នុងការធ្វើចរាចរណ៍របស់ប្រជាពលរដ្ឋនៅក្នុងតំបន់ក្នុងការដឹកជញ្ជូននិងផ្លាស់ប្តូរកសិផលនិងសម្រួលដល់កងកម្លាំងការពារព្រំដែនដែលកន្លងមកតែងតែជួបការលំបាកក្នុងការចុះល្បាតនិងការពារបូរណភាពទឹកដីនៃព្រះរាជាណាចក្រកម្ពុជាលើខែទី30ខែមេសាឆ្នាំ2022ឯកឧត្តមទេសរមន្ត្រីវាកំហុងបានបន្តដឹកនាំក្រុមការងារចុះត្រួតពិនិត្យព្រំដែនសំណង់បង្គោលព្រំដែននិងការស្ថាបនាផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាវៀតណាមដែលស្ថិតក្នុងភូមិសាស្ត្រខេត្តក្រចេះត្បូងឃ្មុំស្វាយរៀងនិងខេត្តព្រៃវែងសកម្មភាពចុះត្រួតពិនិត្យនេះទទួលបដិសន្ធារកិច្ចដោយអភិបាលនិងអភិបាលរងនៃបណ្ដាខេត្តនីមួយៗThank you.
បាទបាទក្រុមដំណក់ទឹកភ្លៀងក្បែរបង្គោលព្រំដែនលេខ168ស្ថិតនៅសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងឯឧត្តមមែនវិបុលអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងមានប្រសាសន៍អំពីគុណូបការៈដ៏ថ្លៃថ្លារបស់សម្តេចដៃជូហ៊ុនសែនដែលបានអនុញ្ញាតឲ្យមានការកសាងផ្លូវខ្សែក្រវ៉ាត់ព្រំដែនដ៏ថ្មីស្រឡាងឆ្លងកាត់ភូមិសាស្ត្រខេត្តស្វាយរៀងឯឧត្តមអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងមានប្រសាសន៍ថាផ្លូវនេះមិនត្រឹមតែជាប្រព័ន្ធគមនាគមន៍ប្រវត្តិសាស្ត្រប៉ុណ្ណោះទេប៉ុន្តែផ្លូវនេះនឹងផ្ដល់អត្ថប្រយោជន៍យ៉ាងធំធេងដល់ប្រជាពលរដ្ឋក្នុងខេត្តស្វាយរៀងប្រើប្រាស់ឯឧត្តមអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងមិនបានភ្លេចនឹងថ្លែងអំណរគុណថ្នាក់ដឹកនាំនិងក្រុមការងារលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនព្រមទាំងមេបញ្ជាការមេបញ្ជាការរងមេបញ្ជាការកងឯកភាពនាយទាហានជំនាញនៃបញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការក្នុងការកសាងផែនទីព្រំដែនសំណង់អង្គុលព្រំដែនផ្លូវខ្សែក្រវ៉ាត់ព្រំដែននិងសំណង់សិល្បៈការទាំងយប់ទាំងថ្ងៃដោយមិនគិតពីការនឿយហត់កងកម្លាំងវិស្វកម្មរបស់យើងធ្វើការងារខ្សែក្រវ៉ាត់ព្រំដែននេះទាំងយប់ទាំងថ្ងៃបាទពេលថ្ងៃណាក៏យើងឃើញថាធ្វើរហូតអត់មានពេលសម្រាកទេពេលដែលយើងបោះបង្គោលព្រំដែនថារួចរាល់ហើយដែលយើងចេញពីព្រំដែននោះថាប្រមាណ30ម៉ែត្រឬ40ម៉ែត្រយើងធ្វើតាមហ្នឹងគឺយើងធ្វើទាំងយប់ថ្ងៃធ្វើយ៉ាងម៉េចឲ្យសមិទ្ធផលរបស់យើងនឹងដើម្បីទុកជាកូនចៅរបស់យើងចំនួនក្រោយថែមទៀតបាទបាទគាត់ខិតខំណាស់បាទបាទបាទក្នុងនាមអាជ្ញាធរដែនដីសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តស្វាយរៀងរបស់យើងគឺត្រូវខិតខំរក្សាសមិទ្ធផលរបស់យើងជាប្រវត្តិសាស្ត្រនេះបាទនេះជាខ្សែបន្ទាត់ព្រំដែនរបស់យើងហើយបាទនឹងគឺយើងឃើញថាយើងកំពុងតែធ្វើដំណើរសពថ្ងៃនេះបាទពូរយៈពេលនេះវែងណាស់ពូរយើង2ខែគឺខេត្តតៃណេងខេត្តឡុងអាងប្រវែង258គីឡូម៉ែត្រហើយយើងមានខ្សែក្រវ៉ាត់ព្រំដែននេះគឺព័ទ្ធជុំវិញព្រំដែនរបស់យើងទាំងអស់បាទយើងធ្វើដំណើរខាងក្នុងក៏បានខាងក្រៅក៏បានតាមព្រំដែនក៏បានដែរចឹងសូមបងប្អូនប្រជាពលរដ្ឋក្នុងខេត្តស្វាយរៀងយើងទាំងអស់សូមថែរក្សាសមិទ្ធផលជាប្រវត្តិសាស្ត្ររបស់យើងដែលសម្ដេចបានជួបខិតខំណាស់បាទខិតខំណាស់យើងអញ្ចឹងជើងរួមគ្នាខិតខំថែរក្សាសមិទ្ធផលរបស់យើងនេះក្នុងវិបត្តិប្រហែលឆ្នាំនេះគឺកូវីដចាធ្វើឲ្យយើងជួបបញ្ហាលើផ្នែកថវិកាមួយផ្នែកធំប៉ុន្តែទោះជាយ៉ាងណាក្តីក៏វិស្វកម្មនៅតែពុះពារគ្រប់ឧបសគ្គនៅតែដំណើរការរហូតកិច្ចការងារព្រំដែនកសាងផ្លូវក្បាត់ព្រំដែននេះចានេះជាខឿនការពារជាតិដ៏រឹងមាំចាក្រៅពីបកគោព្រំដែនក្រៅពីខ្សែព្រំដែនគឺយើងមានផ្លូវក្បាត់ព្រំដែនហើយយើងនឹងមានពលរដ្ឋមានហេដ្ឋារចនាសម្ព័ន្ធបន្ថែមរហូតខ្ញុំធ្វើដំណើរតាំងពីខេត្តស្ទឹងត្រែងរហូតមកដល់ស្វាយរៀងនេះគឺយើងឃើញបងប្អូនពលរដ្ឋយើងប្រើប្រាស់ផ្លូវក្បាត់ព្រំដែនយ៉ាងច្រើនហើយមានអគាររដ្ឋបាលធំធំចាប់ផ្ដើមចេញនៅតាមផ្លូវក្បាត់ព្រំដែនជាពិសេសប៉ុស្តិ៍ប៉ូលីសព្រំដែនចា៎ប៉ុស្តិ៍ប៉ូលីសព្រំដែនចាប់ផ្ដើមដាក់នៅតាមផ្លូវព្រំដែនយើងហើយបងប្អូនប្រជាពលរដ្ឋក៏ចាប់ផ្ដើមចូលមកហើយមានផ្ទះមានសកម្មភាពពលរដ្ឋនោះគឺជាខឿនការពារសេដ្ឋការពារព្រំដែនយើងការពារបូរណភាពទឹកដីយើងកាន់តែរឹងមាំទៀតក្រៅពីផ្លូវព្រំដែនចាខ្ញុំសូមថ្លែងអំណរគុណដល់សម្តេចតេជោនាយករដ្ឋមន្ត្រីហើយនិងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគឺសង្ឃឹមថាយើងនឹងដើរបញ្ចប់ផែនការឆ្នាំ2030បើសិនជាយើងគ្មានបញ្ហាអីធំដុំទេគឺយើងនឹងមានថវិកាគ្រប់គ្រាន់ដើម្បីបញ្ចប់ការងាររបស់យើងឥឡូវយើងមានផ្លូវគ្រួសក្រហមហើយសង្ឃឹមថាថ្ងៃអនាគតយើងនឹងអាចទៅជាផ្លូវបេតុងហើយអាចនឹងទៅជាផ្លូវកស៊ូនៅពេលអនាគតទៀតចា៎ខ្ញុំចាត់ទុកថា
មិនមែនមានតែវិស្វកម្មមួយទេគឺសម្ដេចលោកប្រើប្រាស់កម្លាំងសរុបមធ្យោបាយសរុបនិងវិធានការសរុបគាត់ថាមានកម្លាំងវិស្វកម្មគឺជាស្នូលអញ្ចឹងទាំងអស់នេះគឺបើអត់មានការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោទេគឺយើងមិនអាចដាក់ចេញនៅផែនការកសាងព្រំដែនកម្ពុជាជាមួយប្រទេសជិតខាងបានទេអញ្ចឹងទាំងបង្គោលទាំងផ្លូវអញ្ចឹងគឺដើរទន្ទឹមគ្នានេះគឺថាអាដាមទេសរដ្ឋមន្ត្រីបានបញ្ជាក់ហើយបង្គោលខណ្ឌសីមាគឺជាប្តីផ្លូវគឺជាប្រពន្ធអញ្ចឹងគឺប្តីនិងប្រពន្ធគឺมันអាចនៅឆ្ងាយគ្នាទេតែងតែប្រគាកគ្នារហូតហើយថែរក្សាគ្នាទៅវិញទៅមកអញ្ចឹងគឺយើងបានឃើញហើយទៅផ្លូវតាណាគឺបកគោលក៏ឃើញនៅតំណងដែរនេះគឺជាសក្ខីកម្មដែលយើងមើលឃើញថាឲ្យច្បាស់លាស់ទៅលើនយោបាយរបស់សម្ដេចអញ្ចឹងគោលដៅការកសាងបង្គោលខណ្ឌសីមាជាមួយនឹងផ្លូវខ្សែក្រវ៉ាត់ព្រំដែនគឺជាហៅថាមធ្យោបាយមួយគត់ដែលមានប្រសិទ្ធភាពស័ក្តិសិទ្ធភាពក្នុងការអនុវត្តនយោបាយរបស់សម្ដេចគឺការកសាងព្រំដែនជាមួយប្រទេសជិតខាងជាព្រំដែនសន្តិភាពមិត្តភាពថាប្រមត្តកាហើយដើរទន្ទឹមជាមួយនឹងគោលការណ៍កសាងខឿនការពារជាតិគឺជារបស់ប្រជាជនអញ្ចឹងគឺអាដាមទេសរដ្ឋមន្ត្រីលោកដឹកនាំហើយពិសេសអាដាមអភិបាលលោកនៅគ្រប់គ្រងនីតិនេះយើងឃើញហើយតាមព្រំដែនពេលដែលផ្លូវយើងមានស្ថិរភាពហើយហើយថាប្រឡោកនៃការងារការពារជាតិគឺដុសជាបដើបដើបានន័យថាការតាំងលំនៅឋានរបស់ប្រជាជនបាននៅហើយហើយការពង្រីកហៅថាសក្តានុពលខាងកសិកម្មគឺក៏ទៅទន្ទឹមគ្នាអញ្ចឹងយើងមើលមិញគឺពណ៌បៃតងគួរឲ្យកយគួរណាស់អញ្ចឹងពីមុនមកគឺជាព្រៃទេតែឥឡូវគឺទៅជាចំការគ្រប់បែបយ៉ាងរបស់ប្រជាពលរដ្ឋអញ្ចឹងគិតថាភាពមិនត្រឹមតែមានថាគុណតម្លៃខាងកិច្ចការងារការពារព្រំដែនទេគឺវាមានគុណតម្លៃទៅលើវិស័យសេដ្ឋកិច្ចសង្គមថែមទៀតនេះយើងឃើញថាគុណតម្លៃធំធេងណាស់ហើយដោយអាដាមទេសរដ្ឋមន្ត្រីក៏ដូចជាអាដាមអភិបាលនិងលោកជំទាវអនុប្រធានគណៈកម្មការលោកបានបញ្ជាក់ហើយថាបើគ្មានសម្ដេចទេគឺក្នុងចំនួនក្រោយគឺអត់មានទេបាទហើយយើងគិតថានេះជាសំណងយុទ្ធសាស្ត្រជាសំណងមរតកប្រវត្តិសាស្ត្រដែលទុកឲ្យចំនួនក្រោយសម្រាប់ការពារតំបន់ព្រំដែនយើងការពារបូរណភាពដែនដីរបស់យើងអធិបតេយ្យរបស់យើងបានគង់វង្សដោយមិនអាចមានអ្នកណាមកបំពានបានហើយឆ្លងតាមសមិទ្ធផលនេះមិនមែនតែប្រជាជនកម្ពុជាទេប្រជាជនមិត្តក៏ស្គាល់ច្បាស់នៅព្រំដែនអន្តរជាតិដែរទៅថ្ងៃក្រោយនេះអញ្ចឹងគាត់រស់នៅប្រកបដោយសុខដុមរមនាជាមួយគ្នាការប្រកបរបររកទទួលទានជាមួយគ្នាអញ្ចឹងហើយមានការជឿជាក់គ្នាទៀតពីមុនមកគឺមិនសូវមានការជឿជាក់ទេ
ដោយអត់មានអ្វីជាភ័ស្តុតាងតែឥឡូវនេះគឺដីសង្ឃឹមនឹងការជឿជាក់របស់ប្រជាជាតិទាំងពីរនេះគឺគាត់ច្បាស់លាស់ណាស់អញ្ចឹងហើយគឺអត់មានអ្វីដែលបកកឡើងឲ្យប្រទេសជិតខាងយើងមានទំនាស់ថ្នាក់ថ្នាក់ទេនោះហើយសន្តិភាពទាំងផ្ទៃក្នុងប្រទេសសន្តិភាពជាមួយព្រំដែនអញ្ចឹងគឺសម្ដេចលោកតែងតែថាបដិញ្ញាការពារឲ្យបានសន្តិភាពនេះអញ្ចឹងឥឡូវគឺអានេះគឺជាមធ្យោបាយយើងឃើញទាំងអស់គ្នាយើងពេញចិត្តក្នុងកិច្ចការដែលយើងធ្វើកងវិស្វកម្មធ្វើឲ្យជូនជាតិដើម្បីយើងជាប្រយោជន៍ការពារបូរណភាពទឹកដីប្រទេសយើងឲ្យបានគង់វង្សបើយើងមិនចឹងទេវាមានបញ្ហាព្រោះយើងដាំប្រគល់ក៏ដោយជួបពេញបន្ថែមប្រគល់តម្រុយអីក៏ដោយគឺនៅតែមិនដូចផ្លូវទេផ្លូវវាជាប់ជាខ្សែវាជាប់វាអត់មានខ្សែដាច់ទេប្រគល់វាលើកដាច់ទោះជានៅសុកថៃគឺយ៉ាងដែរគេបោះ50ម៉ែត្រមួយ50ម៉ែត្រមួយពីប្រគល់ធំមកតូចលម្អតែតូចតូចទៀតគឺវានៅតែដាច់ទាំងឡាយអានេះយើងផ្លូវជាប់ទាំងងអត់មានដាច់ទេដូច្នេះយើងជាសមិទ្ធផលមួយដ៏អស្ចារ្យនេះយើងនិយាយថាអស្ចារ្យយើងមិនដែលមានផ្លូវចំនួនណាគឺមិនដែលមានទេទើបតែចំនួនដែលចូលហ្នឹងដែលយើងមានផ្លូវដូច្នេះផ្លូវព្រំដែនការពារបូរណភាពទឹកដីបានដូច្នេះគ្មានអ្វីឲ្យថាមិនសុវត្ថិចិត្តនឹងទទួលយកពីអ្វីដែលកងវិស្វកម្មបានធ្វើនៅក្នុងការណែនាំរបស់សម្តេចតេជោហើយនឹងការដឹកនាំរបស់គណៈកម្មការប្រុសអាជ្ញាធរជាតិទួនទុកកិច្ចការព្រំដែនដោយកងវិស្វកម្មដែលលោកបានធ្វើកិច្ចការបានល្អពេជ្រជាទីពេជ្រដើម្បីទុកឲ្យយើងតាជួបឲ្យកូនចៅយើងជំនាន់ក្រោយទៅទៀតបាទផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាជាយុទ្ធសាស្ត្រសម្រាប់ការពារជាតិការពារបូរណភាពទឹកដីនិងបម្រើឲ្យការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមស្ថិតនៅស្របតាមខ្សែបន្ទាត់ព្រំដែនជាមួយប្រទេសជិតខាងដោយតភ្ជាប់ទំនាក់ទំនងរូបវ័ន្តស្ថាប័ននិងប្រជាជនរវាងខេត្តនិងខេត្តនិងជាមួយរាជធានីខេត្តផ្សេងផ្សេងទៀតសម្ដេចដៃជួរហ៊ុនសែនធ្លាប់មានប្រសាសន៍ថាការកសាងផ្លូវដែលមានគុណភាពរឹងមាំគឺជាការតភ្ជាប់ពលសេដ្ឋកិច្ចសំខាន់សំខាន់ឲ្យដូចជាសរសៃឈាមប្រទាក់ក្រឡាគ្នាប្រកបដោយសក្តានុពលនិងប្រែក្លាយតំបន់ដាច់ស្រយាលនិងតំបន់ព្រំដែនឲ្យទៅជាតំបន់ដែលមានការអភិវឌ្ឍយ៉ាងឆាប់រហ័សនិងខិតជិតតំបន់ទីក្រុងលើកពីនេះទៀតសម្ដេចដៃជួរហ៊ុនសែនបានដាក់ចេញយ៉ាងច្បាស់នៅគោលនយោបាយកសាងព្រំដែនគឺកសាងព្រំដែនកម្ពុជាជាប់ជាមួយប្រទេសជិតខាងជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍប្រកបដោយចីរភាពដោយដើរទន្ទឹមនឹងការអនុវត្តគោលការណ៍កសាងខឿនការពារជាតិគឺជារបស់ប្រជាជនគ្រប់រូបរួមទាំងការងារកសាងបោះបង្គោលខណ្ឌសីមានិងការកសាងផ្លូវជាដៃគូបំពេញឲ្យគ្នាទៅវិញទៅមក។